Great Wall មានប្រវែង800 គីឡូម៉ែត្រគិតទៅវែងជាងនៅស្រុកខ្មែរទៀតវែងជាងនៅស្រុកខ្មែរ2ដងពីខាងកើតទៅខាងលិចនេះថាមួយនេះថាឃើញដល់លើនេះឃើញដល់លើដល់គ្នាតានេះនេះគេថាបាញ់នេះនិយាយមើលថាឃើញដល់លើវិញបដរជាតិគេពីណែឡើងមកតើដល់ចាននោះណា Great Wall ណាតើចាំទៅទីនេះទៅទីខាងណាមកដល់ណា